Ok, sau đây là tao có nhớ đôi tình nhau man giờ chẳng cả vì video muốn nhung nâng thuê video để tao nâng address là tha nhung nâng hành pi api country available đó hay nghe nó nhung nâng thuê pi vía ok lấy tới Facebook nó có nhớ xong là tao có nhớ cho tụi anh Facebook đồng bấy tụi anh cái country available ok muốn tới cho subscribe nè mua xe nó hay check cái đầm hỏi ok lấy cho page muốiคือ page Cristiano Ronaldo fan okนี่คือ country available your country may not be currently support ในประเทศយើងគឺអត់ទាន់ឲ្យហលុយទេអញ្ចឹងវិធីសាស្ត្រគឺខ្ញុំមានគឺដូចខ្ញុំបានប្រាប់ខាងមុនអញ្ចឹងអូខេដើម្បីលម្អិតអញ្ចឹងដើម្បីលម្អិតសូមមើលវីដេអូមុនហ្នឹងពីវិធីមើលហ្នឹងនៅនេះគឺវីដេអូមួយនេះហ្នឹងហើយអូខេហើយជួយ subscribe ខ្ញុំម្នាក់មួយផងឲ្យខ្ញុំឡើង 10k subscribe ឲ្យគ្រប់ខ្ញុំបើក monetize វិញខ្ញុំធ្វើ channel 12 3ដែរអូខេឥឡូវចូលទៅកាន់ page យើងវិញហើយចូលទៅ about ចូល page នេះសិនមកគេគឺទៅ about នេះគឺជា C1 អ្នកទាំងអស់គ្នានឹងឃើញ about ហើយអូខេ about គឺអំពីគឺនេះចុចមកអូខេអ្វីដែលខ្ញុំចង់បង្ហាញគឺកន្លែង edit page info យើងនឹងទៅធ្វើការ change នៅ location របស់យើងគឺ address អូខេគឺអ្នកទាំងអស់គ្នាត្រូវដាក់អានេះស្អាតមកដើម្បីវាមើលទៅតំណអូខេគឺនៅ address មួយនេះអញ្ចឹងដើម្បីយើងរក address ដែលពិតប្រាកដមួយគឺមានថាវានឹង review នៅ address របស់យើងបន្ទាប់ពីយើងដាក់អញ្ចឹងហើយយើងត្រូវធ្វើប្រកបមួយគេដែរហ្នឹងហើយអញ្ចឹងទៅ Google គឺយើងចូលអញ្ចឹងខ្ញុំចូល Google សារថ្មីតាមមកខ្ញុំទៅ map Google map ហ្នឹងអូខេប្រទេសមិនមានតែប្រទេសយើងមួយដែលអត់ទាន់ available គឺប្រទេសយើងមួយចំនួនទៀតក៏មានដែរប៉ុន្តែថ្ងៃនេះខ្ញុំនឹងជ្រើសរើសយកប្រទេស United States ខ្ញុំមិនយកថៃទេព្រោះយើងដឹងហើយប្រទេសជិតខាងយើងមានថៃមានអីហ្នឹងដែលគេអាចរកលុយបានតែខ្ញុំមិនយកថៃទេដោយសារអីដោយសារប្រទេសថៃក៏មានពាណិជ្ជកម្មដែរប៉ុន្តែពាណិជ្ជកម្មវាមិនទាន់ថ្លៃដូចអាមេរិកទេអញ្ចឹងខ្ញុំសូមយកអាមេរិកទៅចូល United States អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចេះប្រើ map អញ្ចឹងខ្ញុំបង្ហាញតិចៗទៅអូខេគឺ map ខ្ញុំសូមយក United States នេះគឺកន្លែង search នេះខ្ញុំថត search តាមដល់អញ្ចឹងខ្ញុំដាក់ search ទៅទេអូខេអ្នកទាំងអស់គ្នាអាចយករដ្ឋដែលអ្នកទាំងអស់គ្នាពេញចិត្តហើយសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្ត Las Vegas គឺរដ្ឋ Las Vegas អូខេអញ្ចឹងចុចទៅរដ្ឋ Las Vegas មួយមកអូខេបន្ទាប់ពីយើងចុចមកវា load មកហើយឃើញអត់ហើយចាប់ទាញវាមកបន្តមកទៀតយើងត្រូវធ្វើអីទៀតយើងត្រូវរកផ្ទះអ្នកភូមិដែលឲ្យគេប្រកាសថាយើងពិតជានៅ United States មែនអញ្ចឹងអ្នកទាំងអស់គ្នាចុចនៅតាមផ្លូវបានមានផ្ទះហ្នឹងហើយធម្មតាតែមានផ្លូវមានផ្ទះហើយអញ្ចឹងយើងអាចចុចនៅ select នៅផ្លូវណាមួយទៅដែលយើងពេញគិតថាល្អអញ្ចឹងយើង select យកកន្លែងនេះមួយអូខេទៅទៀតវា show ឡើយអូខេគឺយើង select លើណាហើយយើងចុចនេះមកគឺ Sun City អូខេ select បាច់មកអូខេ Sun City នៅណាខ្ញុំអត់យក Sun City ខ្ញុំយក Las Vegas ដូចខ្ញុំប្រាប់អញ្ចឹងគឺខ្ញុំយក Las Vegas មិនមែន Sun City ទេជុំ Las Vegas ទៅណាបាទនេះគឺនេះអូខេselect មួយគេដល់ហើយ select ដល់នេះគឺយើងចុចលើហ្នឹងហើយយើងចុចលើរូបភាពនេះអូខេវានឹងទៅអូអានេះដូច
តាមផ្លូវទៅពេលវ៉ាវទៅពេលធំមែនទេអូយើងទៅមុខទៀតដោយសារនេះអត់តមានផ្ទះដោយសារវានៅផ្លូវឡើយចំកន្លែងគេថាកន្លែងផ្លូវយើងគុំនៅទីក្រុងពីទីក្រុងយើងផ្ទះតែមានតែខុនដូនេះខ្ញុំនេះមើលតាមផ្លូវលឿនដូចជាប្រភេទ highway គេទេមើលទៅក៏ពិបាកដែរបាទហោវ៉ាវឡើយនេះឡើយគេអូនេះឃើញផ្ទះហ្នឹងហើយនេះគឺផ្ទះគេគឺឃើញហើយគេតាមនេះគឺយើងដឹងហើយទៅផ្លូវហ្នឹងE Owen Eva អូខេ copy វាចូល copy ទៅណាមួយគេ copy វាហើយយើងចូលទៅកាន់ពេលដល់ copy វាយើងចូលទៅកាន់ Facebook យើងមកវិញមកហើយដាក់ street address មកអូខេហើយ city គឺ Not Vegas Nevada អូខេ copy មកបានcopy ហើយយើងចូលទៅខាងនៅកន្លែង city អូខេ zip code យើងអាចចូលvàoនៅក្នុងបានដូចនេះអានោះមកហើយយើងដាក់នេះគឺ Las Vegas Nevada zip code អូខេ zip code វាមានច្រើនយើងយកមួយណាបានខ្ញុំសុំយកមួយនេះឲ្យ copy ហើយដាក់ផ្លាច់អូខេតោះមកយើងបានហើយ address ហើយនៅ city ហើយនៅ zip code យើងបានហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលកន្លែង custom នេះគឺ custom visit my business and my street address នេះអញ្ចឹងយ៉ាងមកហើយអ្នកទាំងអស់គ្នា save change អូខេតោះបញ្ជាបាត់នេះcopy ដាក់សាថ្មីខ្ញុំបញ្ហាអញ្ចឹងcopy សាថ្មីអូអត់អីអូខេតោះយើងធ្វើអញ្ចឹងហើយនៅពី3ថ្ងៃក្រោយមកវានឹង available យើងវានឹង update បន្ទាប់ពីវា review ហើយបើសិនជាវា review ហើយយើងមានបញ្ហាទៀតសូមអ្នកទាំងអស់គ្នាធ្វើអញ្ចឹងម្ដងទៀតជាយើងម្ដងហើយម្ដងទៀតគុំតែជោគជ័យទេហ្នឹងហើយដោយសារបើសិនជាវាអត់ review ឲ្យយើងដាក់ទីតាំងថ្មីមកកុំដាក់ទីតាំងដែរដាក់ទីតាំងដែរក៏បានតែចិត្តគ្នាទៅមកអូខេនេះគឺគេវាអត់ឲ្យដុំទៀតទេដោយសារវាឥឡូវវា review សិនតើយើង change នេះមកវាឲ្យទៀតអូខេគឺហ្នឹងហើយចឹងអ្នកទាំងអស់គ្នាចាំរហូតដល់វាចាំមិនចាំរហូតទេចង់ថាវា review ហើយគេយ៉ាងច្រើនពី3ថ្ងៃទេហ្នឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយហ្នឹងហើយសូមអ្នកទាំងអស់គ្នាយល់